សូមស្វាគមន៍មកកាន់ Cambodia Flash News អន្តរជាតិប្រធានាធិបតីអាមេរិកលោកជូបៃដិនបានប្រកាសសន្យាជាមួយសម្ព័ន្ធមិត្ត NATO នៅអឺរ៉ុបកណ្ដាលដោយនិយាយថាខ្លួននឹងបន្ថែមសមត្ថភាពយោធាជាច្រើនទៀតថ្លែងជាមួយគ្នាបន្ទាប់ពីសំណុំរឿងអ៊ុយក្រែនកាលពីថ្ងៃប្រហ័សទី9ខែធ្នូឆ្នាំ2021លោកប្រធានាធិបតីជូបៃដិនបានប្រកាសក្តាញ់ក្តាញ់ថាមិនធ្វើជាមួយអ្នកហើយក៏មិនមានអ្នកគណៈទីប្រឹក្សាលីតុយអានីបានបកស្រាយថាអាមេរិកនឹងមិនយល់ព្រមឯកភាពអ្វីជាមួយរុស្ស៊ីទេហើយប្រទេសទាំងឡាយដែលជាសម្ព័ន្ធមិត្តក៏នឹងមិនអាចមានទំនាក់ទំនងជាមួយរុស្ស៊ីដែរលើសពីនេះលោកប្រធានាធិបតីក៏បានបន្តឡើងទៀតថាអាមេរិកនឹងដាក់សមត្ថភាពយោធាបន្ថែមទៀតនៅក្នុងតំបន់សម្ព័ន្ធមិត្ត NATO អឺរ៉ុបកណ្ដាលដោយផ្ដល់ហេតុផលតទៅនឹងបទបញ្ញត្តិការពារជាតិរួមនៃមាត្រា5របស់ធម្មនុញ្ញ NATO ស្ដីពីការវាយប្រហារប្រដាប់អាវុធមកលើសមាជិកមួយស្មើនឹងការវាយប្រហាររួមសមាជិកទាំងអស់ឆ្លើយតបនឹងការសន្យាទាំងនេះសម្ព័ន្ធមិត្តនានារបស់អាមេរិកហាក់មានទំនុកចិត្តត្រេកអរយ៉ាងខ្លាំងសម្រាប់ការធ្វើជាខ្នងបង្អែកធំតែយ៉ាងណាមិញពួកគេក៏កំពុងអង្គុយរង់ចាំមើលពីសកម្មភាពជាក់ស្ដែងផងដែរយ៉ាងហោចណាស់មនុស្ស53នាក់បានស្លាប់និងជាច្រើនអ្នកទៀតរងរបួសដោយសារក្រឡាប់រថយន្តផ្ទុកជនចំណាក់ស្រុកនៅភូមិខាងត្បូងប្រទេសមិចស៊ិចបណ្ដាញសារព័ត៌មានរយទ័របានឲ្យដឹងការពីល្ងាចថ្ងៃប្រហ័សទី9ខែធ្នូឆ្នាំ2021ជំវិញហេតុការណ៍ក្រឡាប់រថយន្តដឹកទំនិញគួររន្ធត់កើតឡើងនៅខាងក្រៅទីក្រុងថាក់ស្លាខូតារ៉េរដ្ឋឆៃយ៉ាផាសភូមិខាងត្បូងប្រទេសមិចស៊ិចក្នុងនោះរថយន្តដឹកទំនិញធុនធំមានផ្ទុកជនចំណាក់ស្រុកជាង100នាក់បានជ្រួលចង្កូតធ្លាក់ក្រឡាប់នៅត្រង់ផ្លូវកោងតំបន់ឆៃយ៉ាផាសបណ្ដាលឲ្យខ្ទាតមនុស្សចេញមកខាងក្រៅនិង53នាក់បានស្លាប់ភ្នាក់ច្រើនជាជនជាតិអាមេរិកកណ្ដាលចំណែកឯអ្នករងរបួសជាច្រើនផ្សេងទៀតខ្លះបានរត់គេចខ្លួននិងខ្លះត្រូវបានអាជ្ញាធរបញ្ជូនទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យឆៃយ៉ាផាសឆ្លើយតបនឹងហេតុការណ៍នេះប្រធានាធិបតីមិចស៊ិចលោក Andres Manuel López Obrador បានចូលរួមផ្ញើសាររំលែកទុក្ខយ៉ាងជ្រាលជ្រៅព្រមទាំងចាត់វិធានការយ៉ាងតឹងរ៉ឹងចំពោះសកម្មភាពរត់ពន្ធជនចំណាក់ស្រុកទៀតផងគួរឲ្យដឹងថាជនចំណាក់ស្រុកទាំងនេះគឺមានគោលបំណងធ្វើដំណើរទៅកាន់សហរដ្ឋអាមេរិកដើម្បីភៀសខ្លួនចេញពីភាពក្រីក្រនិងអំពើហិង្សានៅអាមេរិកកណ្ដាលដោយជាធម្មតាពួកគេត្រូវធ្វើដំណើរឆ្លងកាត់មិចស៊ិចជាមុនជួនកាលចូលតាមឡានធំៗដែលរៀបចំដោយអ្នករត់ពន្ធក្នុងស្ថានភាពគ្រោះថ្នាក់ខ្លាំងទីបំផុតភ្នាក់ងារ NASA អាមេរិកបានសហការជាមួយភ្នាក់ងារអ៊ីតាលីដោយចាប់ផ្ដើមបេសកកម្មថ្មីដំបូងទៅកាន់ទីលំហសម្រាប់រករកវត្ថុអស្ចារ្យអាចកំបាំងផ្នែកវិទ្យាសាស្ត្រកាលពីរសៀលថ្ងៃប្រហ័សទី9ខែធ្នូឆ្នាំ2021ត្រូវនឹងយប់ថ្ងៃប្រហ័សនៅអាស៊ីអាគ្នេយ៍យាននៃបេសកកម្ម X-ray Polarimetry Explorer ហៅថា IXPE រួមគ្នាជាមួយភ្នាក់ងារអវកាសអ៊ីតាលី IXP Observatory ត្រូវបានបាញ់បង្ហោះលើគ្រាប់រ៉ុកកែត SpaceX Falcon 9ដោយជោគជ័យចេញពីមជ្ឈមណ្ឌលអវកាស Cape Canaveral របស់ NASA ស្ថិតនៅក្នុងរដ្ឋ Florida យាននេះមានផ្ទុកនៅ Telescope អវកាសទំនើបកម្ពស់ចំនួន3ព្រមទាំងឧបករណ៍ចាប់សញ្ញាពិសេសមួយទៀតផងគណៈវានឹងធ្វើដំណើរទូទាំងចក្រវាលដើម្បីវាស់ស្ទង់ពលនៃកាំរស្មី X ពីវត្ថុអាចកំបាំងបំផុតរួមមានដូចជាសំណល់ពន្លឺផ្កាយ Supernova អាចកំបាំងនៃកម្លាំងទំនាញមហិមារបស់ប្រហោងខ្មៅនិងកម្លាំងធម្មពលជាច្រើនទៀតជាក់ស្ដែងលោក Thomas Zebuchen ដែលជានាយករងនៃបេសកកម្មវិទ្យាសាស្ត្រនៃទីស្នាក់ការកណ្ដាលរបស់ NASA បាននិយាយថា IXPE គឺជាបេសកកម្មថ្មីលើកដំបូងរួមគ្នាជាមួយដៃគូរបស់យើងនៅក្នុងប្រទេសអ៊ីតាលីនិងជុំវិញពិភពលោកដែលនឹងកំណត់ការយល់ដឹងរបស់យើងអំពីចក្រវាឡសម្រាប់ឆ្នាំខាងមុខបន្ទាប់ពី40នាទីពីការបាញ់យើងនឹងទទួលបានទិន្នន័យពីយានខណៈយើងត្រៀមខ្លួនរួចជាស្រេចសម្រាប់ព័ត៌មានដូចជាការផ្ទុះរបស់ផ្កាយនិងប្រហោងខ្មៅនៅកណ្ដាលកាឡាក់ស៊ីអាមេរិកប្រាប់អ៊ុយក្រែនថាសមាជិកភាព NATO គឺស្ថិតក្នុងកណ្ដាប់ដៃខ្លួនខណៈពូទីនខឹងយ៉ាងខ្លាំងដោយបោះសម្ដីថាខ្លួនប្រហែលជាត្រូវវាយប្រហារអ៊ុយក្រែនមែនទែនហើយយោងតាមសម្ដីរបស់លេខាប្រធានាធិបតីអ៊ុយក្រែនលោកអេនឌ្រីយ៉ាម៉ាកបានឲ្យដឹងនៅព្រឹកថ្ងៃសុក្រទី10ខែធ្នូនេះបន្ទាប់ពីថ្នាក់ដឹកនាំអ៊ុយក្រែនលោកសេឡែនស្គីផ្ទាល់បានជួបពិភាក្សាតាមទូរស័ព្ទជាមួយប្រធានាធិបតីអាមេរិកលោកជូបៃដិនកាលពីថ្ងៃប្រហ័សស្ដីពីការធានាសមាជិកភាព NATO និងគ្រប់គ្រងសភាពការព្រំដែនអ៊ុយក្រែននិងរុស្ស៊ីលោកបានថ្លែងប្រាប់បណ្ដាញព័ត៌មានក្នុងស្រុកពីសម្ដីរបស់លោកប្រធានាធិបតីបៃដិនថាការសម្រេចចិត្តស្ដីពីការចូលជាសមាជិក NATO របស់អ៊ុយក្រែនគឺជាការសម្រេចចិត្តរបស់ប្រជាជនអ៊ុយក្រែនតែប៉ុណ្ណោះនេះជារដ្ឋអធិបតេយ្យនិងឯករាជ្យហើយសហរដ្ឋអាមេរិកនឹងគាំទ្រជានិច្ចចំពោះអធិបតេយ្យភាពនិងបូរណភាពទឹកដីរបស់អ៊ុយក្រែនយ៉ាងណាមិញវត្តមានចរចារវាងមេដឹកនាំទាំងពីរពោលគឺអ៊ុយក្រែននិងអាមេរិកពិតជាបានធ្វើឲ្យរុស្ស៊ីខឹងសម្បារយ៉ាងខ្លាំង
រហូតបានធ្លោយសម្ដីថាវាជាការបង្កហេតុខណៈយើងបានសន្យាថានឹងផ្ដល់ចម្លើយក្នុងរយៈពេល1សប្ដាហ៍តែកតងនឹងសំណុំរឿងអ៊ុយក្រែនតែអាមេរិកបែរជាលួចនិយាយជាមួយអ៊ុយក្រែនពីរឿងបង្កហេតុដ៏ស្មុគស្មាញទៅវិញសំណួរបានចោទថាតារុស៊ីនឹងវាអ៊ុយក្រែនលោកបាននិយាយថាវាជាការបង្កហេតុយើងមិនអាចរងការគំរាមបានទេ យ៉ាងហោចណាស់សាត់អូតជាច្រើនក្បាលត្រូវបានគណៈកម្មការអារ៉ាប៊ីសាអូឌីតដកហូតសិទ្ធិពីការប្រកួតសម្រាប់ក្រោយដឹងថាទទួលបានការកែសម្ផស្សពីជាសាការពីថ្មីថ្មីនេះយោងតាមការចុះផ្សាយដោយបណ្ដាញព័ត៌មាន SPA របស់អារ៉ាប់បានឲ្យដឹងថាបន្ទាប់ពីគណៈកម្មការនៃកម្មវិធីប្រឡងសម្រាប់សាត់អូតហៅថា King Abdulaziz Khmer បានវាយតម្លៃដោយប្រើបច្ចេកវិទ្យាទំនើបទៅលើគ្រុបសាត់អូតក្នុងនោះស្រាប់តែបានរកឃើញថាសាត់អូតចំនួន 40 ក្បាលគឺផ្ទុកនូវសារធាតុវិជាសាស្ត្រ បានមកពីការចាក់ប៊ូតថុកសមិនធ្លាប់មានខណៈវាល្មើសពីគោលការណ៍សំខាន់ៗដោយផ្ដោតទៅលើបបោមាត់ច្រមុះនិងរូបរាងគណៈកម្មការបានប្រាប់បន្តថាវាជាគុណវិបត្តិមួយដែលបំផ្លាញពីការពិតដោយសារធាតុនៃការចាក់ប៊ូតថុកគឺធ្វើឲ្យសាច់ដុំរឹបតូចស្រឡូនហើយការប្រើកៅស៊ូនៅលើដងខ្លួននឹងធ្វើឲ្យសាច់អូតមានមាត់ធំខុសពីធម្មតានិងបណ្ដាលឲ្យតឹងសរសៃឈាមគួរឲ្យដឹងថាការប្រកួតសម្រាប់របស់អូតនេះគឺធ្វើឡើងជារៀងរាល់ឆ្នាំ
ប្រទេសជាច្រើនមានទាំងសហរដ្ឋអាមេរិករុស្ស៊ីនិងបារាំងរីឯអ្នកទស្សនាវិញមានចំនួនរហូតដល់100,000នាក់ទៀតផងសូមអរគុណសម្រាប់ការតាមដាន Cambodia Flash News អន្តរជាតិ។